អូណាថ្ងៃនេះប្រហែលជាមានអ្វីប្លែកទេបងប្អូនគឺឡានបូមសំងឡានបូមសំងកំពុងតែស្ថិតនៅក្នុងមកដល់ទំថ្មីថ្មោងតែម្ដងនេះតាំងពេលព្រឹកព្រលឹមដើម្បីរៀបចំនៃការចាក់នៅកន្លែងណាទេในការកសាងព្រោះប្រហែលថ្ងៃនេះក៏ខ្ញុំបាទក៏មិនទាន់បានមកផ្ដិតជូនពុកម៉ែបងប្អូននៅរយៈពេល5 6ថ្ងៃហើយបាទនេះការរៀបចំនៃការកសាងនៅផ្នែកខាងក្នុងទៀតហើយក្នុងវត្តសុននេះកំពុងតែរៀបចំចូលនៅប្លង់ទ្វារទី1បាទនេះគឺបើកប្រាស់ចូលហើយ នេះបាទនេះគឺជាឡានបូមសំងបងប្អូននេះឡានសំងវាជាមិនទាន់ដឹកមកដល់ទេមិនដឹងថាចូលឬក៏មិនទាន់ចូលទេនេះគឺជាចំនៃការកសាងនៅកន្លែងណាអូដូចជាមើលទៅប្រហែលបាទអាចជាចាក់មើលទៅកន្លែងបាទអាគារសម្ដេចម៉ែនិងសម្ដេចពុកបាទនឹងទី1បាទទី2ខ្លាញ់នឹងអាគារបាទសំនៅឯគុតទាំង3បងប្អូនគឺរៀបចំការចាក់ឯមុខនឹងគុតទាំង3ទៀត អាគារសម្ដេចមហារដ្ឋសភាហ្នឹងបាទប្រហែលអាចចាក់ម្ដុំហ្នឹងព្រោះនៅឯហ្នឹងមិនទាន់ចាក់ទេដូចជាថ្នាំអីហ្នឹងបាទភាសារយៈពេលប្រហែលថ្ងៃដែលខ្ញុំបានបានផ្ដិតជូនពុកម៉ែបងប្អូនទស្សនានេះក៏ថ្មបាទអូថ្មអីថ្មភ័យតោះគឺឥតឥតមកទាំងឡានទាំងឡានមកទៀតហើយនេះឡានឥតមួយឡានពេញណាឥតអានេះជាឡានដូចជាឡានសំងបាទនេះឡានសំងចូលទៅទៀតហើយបាទនេះឡានដឹកសំងបាទមុនដល់ទិដ្ឋភាពខាងក្នុងក៏សូមបង្ហាញនៅការកសាងប្លង់ទ្វារទី1បន្តិចសិនប្លង់ទ្វារទី1នេះម្លេះកំពូលខាងលើបងប្អូនឃើញស្រាប់ហើយនៅកំពូលខាងលើក៏បានរៀបចំលាបណាំពណ៌សហ្នឹងដូចជាណាំពណ៌សឬក៏បោពណ៌សទេចាប់ពីកំពូលខាងត្រៃសូរហូតមកដល់ខាងក្រោមនេះនៅពាក់កណ្ដាលនេះនៅបន្តរៀបចំពីកន្លែងរៀបហ្នឹងរហូតនេះបងប្រុសម្នាក់នេះកំពុងតែបៀកនៅដូចជាទឹកកំបោរទឹកអីហ្នឹងដែលចំណុចដែលខ្វះខាតបន្តិចបន្តួចហ្នឹងរៀបចំដើម្បីឲ្យបន្ថែមបន្ថែមកន្លែងចន្លោះប្រហោងតិចតួចបាទចំពោះប្លង់វាទី2វិញណោះតែមើលទៅពីប្លង់វាទី2ក៏ដូចគ្នាដែរដូចគ្នាในការកសាងនេះនៅផ្នែកកំពូលខាងលើតែម្ដងនេះបន្ទាប់ពីរៀបថ្នាំពណ៌កំបោរពណ៌សពណ៌អីហ្នឹងមិនរៀបចំការខាត់បន្តដែរការលាបបាទដើម្បីឲ្យរលោងបាទចំពោះនៅកន្លែងចង្កេះដូចប្លង់ពៀសហ្នឹងការរៀបចំដូចជាកន្លែងនេះនេះតងខាងហ្នឹងក៏បានចាក់រួចរាល់ហើយដែរនេះនេះចាក់រួចរាល់ទាំងអស់តែម្ដងណាទាំងសងខាងនេះនេះទាំងសងខាងទាំងពីរបាទនេះចំពោះបងស្រីនៅខាងក្រៅក៏បានរៀបចំในការកាត់សម្អាតដោយប្រមូលដែលនេះអាសឹកពណ៌ពណ៌លឿងដើមពណ៌លឿងនេះនេះប្រមូលទៅដាក់នៅធុងសម្រាមការរៀបចំកាត់មេឃមេឲ្យកុំឲ្យដុសចេញសញ្ញែងនៅស្អាតពេកនៅបាទមើលទៅវាអាក្រក់មើលដើម្បីរៀបចំកាត់ឲ្យស្អាតនៅទីតាំងនេះបាទចំពោះមើលទស្សនភាពនៅអូចំណងកវិញទឹកស្ថានភាពទឹកនេះក៏បានរៀបចំការស្រក់បានខ្លះខ្លះហើយណែនេះឃើញស្រាប់ហើយស្ថានភាពទឹកនេះបាទនេះនេះគឺស្រក់បានច្រើនប៉ុន្តែការច្រកអាច្រកបាក់ដីនៅចំកណ្ដាលអូកន្លែងនេះថ្មទប់នេះរៀងច្រកបាក់ច្រើនដែរនេះនេះនេះបាទនៅតែប៉ុន្តែស្ថានភាពទឹកនេះគឺស្រក់បានច្រើនដែរបាទនេះគឺកូនកោះមួយនៅចំកណ្ដាលបាទទៅមើលទស្សនភាពនៅខាងក្នុងវិញតើកសាងដល់ដំណាក់កាលណាហើយនេះខ្ញុំបាទក៏ដើរតាមប្លង់ទ្វារទី1ចុះពួកប្លង់ទី2កំពុងតែរៀបចំការកសាងច្រើនបាទនេះចែកដីទាំង3បងប្អូននៅឯប្លង់ទ្វារទី1នេះក៏បានកសាងដល់បានប៉ុណ្ណឹងការខ្ញុំបង្ហាញរយៈពេល5ថ្ងៃមុនហ្នឹងក៏បានតែប៉ុណ្ណឹងដែរអញ្ចឹងអត់មានអីបង្ហាញទីទេបងប្អូនទៅបង្ហាញនៅទស្សនភាពខាងក្នុងបន្តតែម្ដងបាទនេះជាទស្សនភាពនៅខាងក្នុងនេះបងប្អូនស្រាប់ហើយទស្សនភាពគឺស្រស់ស្រាយហើយក៏ស្អាតការរៀបចំអំពូលភ្លើងពួកអីតអំពូលភ្លើងគឺរៀបចំទាំងអស់ហើយការរៀបចំឆាយលម្អតាមគុំណែគុំដើមផ្កាដើមអីហ្នឹងដូចដើមនេះដូចដើមស្លាដើមអីហ្នឹងក៏បានរៀបចំការកាយដាក់ជីដាក់អីបន្ថែមទៀតដែរនេះមកមើលការកសាងប្រាសាទព្រះភូមិបន្តិចប្រាសាទព្រះភូមិនៅខាងនេះនេះក៏បានរៀបចំចាក់នៅផ្នែកកំពូលខាងលើនេះនេះដល់កំពូលខាងលើហើយនៅសល់តែនៅកំពូលដល់កំពូលចុងគេទេគេទៀតនេះនេះបានរៀបចំឆ្អឹងបន្តទៀតឆ្អឹងដែកហ្នឹងដើម្បីក្រងកងដែកនេះចាក់ដល់កំពូលខាងលើតែម្ដងណា សាលភូមិគឺកសាងយូរដែរគឺមិនទាន់ហើយទេនៅផ្នែកកំពូលខាងលើអូណែទស្សនភាពនៅជុំវិញគឺស្រស់ស្រាយបែបហ្នឹងបាទក៏លេចទៅមើលការកសាងខាងក្នុងបន្តិចគឺនេះគឺកន្លែងព្រះវិហារបាទព្រះវិហារនេះក៏សម្រុកនឹងការកសាងផងដែរទាំងធ្នឹមខាងលើនេះនឹងបន្តណានឹងបន្តកន្លែងធ្នឹមខាងលើកន្លែងមកចន្លោះកន្លែងនេះគឺរៀបចំបាទដូចជាអាហ្នឹងដូចជាទាបាទរៀបទារៀបអីធ្នឹមខាងក្រោមអីហ្នឹងនឹងក្តារពុំអីហ្នឹងដើម្បីរៀបចំចាក់បន្តទៅដល់ខាងបាទជាប់គ្នាតែម្ដងណាគឺនៅជំហានខាងហ្នឹងបាទនេះបាទនេះក៏សូមជម្រាបប្រាប់ពុកម៉ែបងប្អូនបន្តិចដែរសូមពុកម៉ែបងប្អូនក៏កលេចមើលនៅផ្លូវចំកណ្ដាលនេះនេះគឺនៅខ្ញុំនៅកំពុងតែស្ថិតនៅចំកណ្ដាលប្លង់ទ្វារទី2តែម្ដងនេះហើយក៏សូមពុកម៉ែបងប្អូនបាទនេះបើមិនជឿក៏មិនថែដែរពុកម៉ែបងប្អូនក៏ខ្ញុំមិនបានពាក្យចចាមអារាមដល់ពុកម៉ែបងប្អូនថានិយាយប្រលើសនិយាយអីដែរក៏ខ្ញុំបាទក៏សូមនិយាយត្រង់ត្រង់នៅប្លង់ទ្វារទី2នេះតែម្ដងអ្វីដែលអស្ចារ្យពុកម៉ែបងប្អូននេះគឺទស្សនភាពដែលថ្ងៃរះនៅចំកំពូលខាងលើតែម្ដងណានេះនៅចំកណ្ដាលនេះនេះពុកម៉ែបងប្អូនឃើញស្រាប់ហើយនេះអត់មានដើរវាចទៅណាទេគឺខ្ញុំកំពុងតែស្ថិតនៅចំកណ្ដាលប្លង់ទ្វារទី2តែម្ដងណែណែពុកម៉ែបងប្អូនគឺខ្ញុំស៊ូមម្ដងតិចតិចឲ្យមើលនេះនេះតើខ្ញុំកំពុងតែស្ថិតនៅចំកណ្ដាលឬអត់បាទនេះនេះហើយក៏កលេចទៅមើលព្រះអាទិត្យរះដែលចំនៅកំពូលប្លង់ទ្វារទី2នេះតើចំឬអត់នេះគឺបាទនេះក៏មិនមែនថាពពាក្យចាមអារាមថាខ្ញុំដើរវាយត្រង់ណាឬមួយដើរខុសនៅប្លង់ទ្វារគឺយ៉ាងណាទេតែប៉ុន្តែខ្ញុំកំពុងតែស្ថិតនៅចំកណ្ដាលនៃប្លង់ទ្វារទី2នេះតែម្ដងអ្វីដែលអស្ចារ្យគឺរះបាទថ្ងៃរះនៅចំកំពូលគឺពើអពុទ្ធពហុតមួយដ៏ចម្លែកដែរในការកសាងប្លង់ទ្វារទី2នេះបាទគឺចំល្អណាស់នេះគឺមិនទាន់ដល់កំពូលទេបងប្អូនណាគឺបើយើងដើរមកខាងក្រោយវិញបើយើងទិដ្ឋភាពនៅខាងក្រោយគឺអាចរះចំមកនេះនេះនេះគឺខ្ញុំដើរតាមត្រង់ចំក្នុងប្លង់ទ្វារទី2អត់មានខុសទាំងត្រង់ណាទេនេះពុកម៉ែបងប្អូនប៉ាន់ស្មានមើលមើលតើខុសឬអត់នេះការខ្ញុំកំពុងតែចំឬអត់នេះនេះតែមើលខ្ញុំគូសឲ្យមើលចូលគូសចំកណ្ដាលឲ្យមើលទៀតនេះនេះនេះខ្សែដែលខ្ញុំគូសណានេះនេះរហូតទៅមើលប្លង់ទ្វារទី2វិញបាទនេះហើយក៏លេចទៅមើលកំពូលខាងលើតើថ្ងៃរះចំកំពូលឬអត់នេះនេះពុកម៉ែបងប្អូនវិភាគខ្លួនឯងទៅបាទនេះខ្ញុំមិនអាចថានិយាយប្រឡោះព្រោះខ្ញុំបានផ្ដិតយកទិដ្ឋភាពនៅប្លង់ទ្វារទី2នេះមួយសារហើយបាទប្លង់ទ្វារទី2ដោយសារថ្ងៃហ្នឹងដូចជាថ្ងៃខ្ពស់ខ្ពស់លើហ្នឹងបាទខ្ពស់លើហ្នឹងណាប៉ុន្តែក៏សូមផ្ដិតមួយសារទៀតព្រោះដើរមកចំប៉ះតែម្ដងណាព្រោះប្លង់ទី1ក៏ចំដូចគ្នាក៏ខ្ញុំបានផ្ដិតយកតាំងពីខ្សែប្រយោលពីកំពូលត្រៃសូលរហូតនៅចំកណ្ដាលដល់កំពូលគឺចំល្អមែនតែនគឺថ្ងៃរះនៅចំកំពូលមែនតែនណាបាទនេះគឺការកសាងនៅប្លង់ទ្វារទី2ក៏អស្ចារ្យដែរបាទគឺរះនៅចំកំពូលប្លង់ទ្វារទី2នេះប្លង់ទ្វារទី1ក៏ចំប្លង់ទី2ក៏ចំបាទនេះបងប្អូនគឺទិដ្ឋភាពនៅជុំវិញនេះនៅតូលមួយមុខគឺបាទគឺព្រះវិហារបាទនេះគឺជាពុទ្ធភូតមួយដ៏ចម្លែកដ៏អស្ចារ្យដែលរះនៅទិដ្ឋភាពនៅថ្ងៃរះនៅចំកំពូលប្លង់ទ្វារទី2តែម្ដងបាទតែមើលទិដ្ឋភាពនៃការកសាងប្លង់ទ្វារទី3បន្តិចអូប្លង់ទ្វារទី3ដូចជាអូមានជាងចូលកសាងបងប្អូនប៉ុន្តែខ្ញុំធ្លាប់ដិតតាំងពី5ថ្ងៃមុនក៏នៅតែប៉ុណ្ណឹងបាទនេះអត់មានអ្វីប្លែកទេបាទអត់មានអ្វីប្លែកទេនៅការកសាងប្លង់ទ្វារទី3នេះដូចជាមានការកសាងចាក់មង្គលគឺខាងក្រោមហ្នឹងដូចជាចាក់តាំងប្រហែលថ្ងៃមុនដូចជាមួយអាទិត្យមុនគឺបានចាក់នៅបាតខាងក្រោមតែប៉ុណ្ណោះចាំមើលថាថ្ងៃនេះមានអ្វីប្លែកអូនេះនេះពុកម៉ែបងប្អូននេះបានរៀបចំចាក់ធ្នឹមខាងក្រោមណានេះនេះចាក់ធ្នឹមខាងក្រោមហើយបន្តនឹងការចាក់ដីចាក់ដីដើម្បីអាកន្លែងប្រឡោះធ្នឹមហ្នឹងចាក់ដីបិទផ្ចិតតែម្ដងណានេះ នៃការរៀបចំការកសាងប្លង់ផ្ទះទី3បាទទៅមើលមួយចំហៀងខាងនេះទៀតនេះមួយចំហៀងខាងនេះក៏បានរៀបចំនៅក្តារពុំចាក់ធ្នឹមខាងក្រោមដែរកំពុងតែរៀបចំទេគឺមិនទាន់បានចាក់នៅឡើយទេទាំងផ្សារទាំងកាត់អីហ្នឹងបាទអត់បាននឹងការក្រងដូចជាក្រងដែកក្រងអីរួចហើយនេះគឺផ្សារក្តារពុំកន្លែងគេវាស់ពុំវាស់អីខ្នាតគេហ្នឹងគឺជាបាទនេះគឺកំពុងអ្នកកសាងបងប្អូនក៏មិនទៅដឹងបច្ចេកទេសដែរในការកសាងគាត់តែបង្ហាញបង្ហាញខ្លះខ្លះជូនពុកម៉ែបងប្អូនទោះបាទនិយាយខុសនិយាយត្រូវខ្លះបាទបាទទស្សនភាពរឿងស្ងប់ស្ងាត់តែម្ដងអូនេះឡានបូមសំងកំពុងតែស្ថិតនៅត្រង់នេះមិនតបានទៅណាឡើយទេនេះបានទៅមើលការកសាងនេះបន្តិចសិនបាទសាលាឆាន់នេះសាលាឆាន់ក៏បានកសាងលឿនមែនតើមិនបានរយៈពេល5ទៅ6ថ្ងៃហើយដែលខ្ញុំមានភារកិច្ចបាទបាទមិនបានផ្ដិតយកទស្សនភាពនៃការកសាងក្នុងវត្តនេះអូនៅផ្នែកខាងលើបងប្អូនលឿនមែនតើសសរបាទសសរដូចខាងលើនេះនេះអានេះគេហៅសសរដំបូលបាទគឺលឿនមែនតើណាតាំងពីធ្នឹមតាំងពីប្លង់សេនៅខាងលើហើយអាចរៀបចាក់នៅទីតាំងនេះមើលទៅនេះនេះនេះកន្លែងប្លង់សេខាងនេះនឹងចាក់ហើយឬនៅនេះនេះខាងក្រោមនេះណាគឺជាន់ខាងលើនេះនេះនេះអាគឺមួយជាន់មួយជាន់គឺមានតែមួយដំណាក់កាលមួយដំណាក់គេហ្នឹងគឺខ្ញុំមិនដឹងថាហៅម៉ូតអ្វីដែរគឺបានតែភ្នែកអាម៉ូតកម្ពូលខាងលើហ្នឹងបាទធ្នឹមខាងលើអាដូចជាអាប្លង់សេខាងលើហ្នឹងក៏បានរៀបចំដូចជាក្តារពុំក្តារអីរួចរាល់ហើយបាទទាំងធ្នឹមទាំងអីហ្នឹងទាំងអីអាបកោអាត្រូនហ្នឹងគឺរួចរាល់ហើយតែមិនដឹងថាចាក់អត់នៅខាងលើខាងលើហ្នឹងតែក៏កំពុងតែខេងបងបងហ្នឹងកំពុងតែរៀបចំដូចជាក្តារពុំក្តារអីហ្នឹងសសរតាមសសរខាងលើហ្នឹងសសរខ្លះក៏បានដោះទៅសសរខ្លះក៏រៀបចំក្តារពុំបន្ថែមទៅបាទក៏លេចទៅមើលនេះអាគារព្រះអង្គខ្មៅចិនរង្សីបន្ទាប់ពីការរៀបចំផ្នែកដំបូលគឺចង់តែស្ទើរតែរួចរាល់ហើយណាគឺលឿនមែនតែនប៉ុន្តែរៀបចំចាក់មកប្រាវហ្នឹងគឺផ្អាកគឺអត់មានជាងទៀតទេគឺអត់ឃើញមានជាងទៀតទេការកសាងបាទទស្សនភាពនេះក៏ខ្ញុំបាទក៏សូមបិទបញ្ចប់ត្រឹមនេះផងដែរមុននឹងបញ្ចប់ក៏ខ្ញុំបាទក៏សូមលំអរកាយគ្រប់ជូនពរពុកម៉ែបងប្អូនបាទសុខភាពល្អសំណាងល្អគ្រប់ពេលវេលាបាទនឹងពោទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិធនៈកុំបីឃ្លាឡើយបាទសូមអរគុណច្រើនសូមគោរពលា